ពាក់ព័ន្ធបញ្ហាធារាសាស្ត្រដូចជាស្រូវស្រែអីទឹកអីមកល្មមអញ្ចឹងអញ្ចឹងខ្ញុំចង់សួរអាយដាមថាតើវាបញ្ហានេះវាមកពីអីធ្វើស្រែខំនេះវាមានទឹកតែគ្រាន់តែដីវាមិនល្អអញ្ចឹងណាអាយដាមយ៉ាប់មែនអញ្ចឹងមកថាបញ្ហានេះយើងគួរតែដោះស្រាយណាដោះស្រាយជាមួយបញ្ហាស្រូវធារាសាស្ត្រប្រព័ន្ធទឹកអីវាល្អហើយប៉ុន្តែជាក់ស្ដែងដូចឃើញនេះសិតតែស្មៅអញ្ចឹងយើងលេងប្រើថ្នាំអញ្ចឹងមិនថាសម័យឥឡូវនេះយ៉ាប់មែន ពីណាដូចតែយិននេះគាត់ដើរនិយាយម្នាក់ឯងហីតិចខ្មោចឪគាត់ចូល វាដកស្រួលទេចាំមើលគាត់និយាយអី ចឹងមិនថាបើខ្ញុំមិននិយាយអាយដល់មិននិយាយមានពីណាដឹងឃើញទេបញ្ហាហ្នឹងវាអញ្ចឹងលើលោកហ្នឹងចឹងមិនថាអើយឲ្យរៀនឲ្យអីអត់ចេះឃើញទេស្រូវបញ្ហានេះគឺវាបញ្ហាធំមែនតើបងប្អូន ជួយនិយាយម្នាក់ឯងមែនអូមានទេប្រាប់នឹងអាកើតតែយិនគាត់អត់ស្រួលទេទេយកគាត់ទៅវត្តមានទេទៅនឹងឥឡូវនឹងឥឡូវនឹងតែយិននឹងគាត់មិនគាត់ទេឥឡូវនឹងខ្មោចចូលនឹងមិនទេមិនមកកវលកំប៉ុងសល់ម៉ាននឹងឯងដោអស់ហើយ អាយុគាត់ទៅភ្នំកលែនមើលទៅមិនកើតទេគាត់ទៅដែរនិយាយផងកាយការផងចឹងប៉ុណ្ណឹងបានហើយនឹងអីគាត់ដល់ផ្ទះអាយុគាត់ទៅភ្នំកលែនហ្នឹងអាឡូធាធាឯងសេរីមន់កាប់មន់កាប់ទាហើយធាឯងសេរីគ្រឿងអីឆាក្តៅហើយតែយិននឹងមិនគាត់ទេគាត់ដើរផងនិយាយផងកាយការផងខ្ញុំមើលពីចង្ងាយខ្ញុំហ៊ានទៅចិត្តខ្ញុំខ្លាចខ្មោចឲ្យគាត់ចូល នឹងឯងឆាចអត់ហើយឯងចេះឲ្យឆ្កែស៊ីអើយគាត់ដល់ផ្ទះលើហើយចឹងប៉ុណ្ណឹងឯងធា ទេអញ្ចឹងមិនថាធ្វើស្រែឆ្នាំនេះដូចអត់សូវល្អសោះចុយហើយអាណានោះវាបាច់ជីអីក្នុងស្រូវបើស្រូវវាដូចឈួតខ្មោចចុះអត់ស្រែអត់ទាំងមានស្រូវផងបាច់ជីហើយពាក់អាវខ្វាសេទៀតថានេះប្រកាសជាខ្មោចចូលហើយមើលវាចិត្តមើលសួរវាមើលល្មិចចេះទៅមើលចិត្តសិនវាល្មិចវាបានវាទៅបាច់ជីអញឆ្ងល់ដែរស្រែវាគ្មានស្រូវមានទឹកហើយពាក់អាវខ្វាសេចាំមើលអញហៅវាតែ3ម៉ាត់ឯងបើសិនជាវានៅតែមិនឆ្លើយបាស់ណាស់អេអាចៅអាចៅអាចៅជួយឲ្យហៅមិនកវីទៅក្បាលអញ្ចឹងអាយ៉ាអញចាប់រលកសញ្ញាវាបានហើយបើតាមចាស់បុរាណបើហៅវាកវីក្បាលដល់ទៅ3ដងបាស់ណាស់ខ្មោចចូលថ្ងៃនេះអញប្រលេះឯងចេញម្ដងអញចាប់បានច្រើនគ្នាហើយអាចចឹងចឹងកែបានតន់តែកែដើរកាត់នេះហើយអញ្ចឹងបានថាជួយតន់នៅរស់មើលមើលវាបាចដល់ណាទៀត តាទៅវត្តតា អាចៅអាចៅឯងខ្មោចចូលអញ តាទៅវត្ត អញអាចៅ តាទៅវត្ត អាចៅឯងខ្មោចចូលឯងមិនគួរណាស់មកពាក់ឲ្យខ្វះទេមកចឹងទេអញគួរឯងហេឯងថៃមករកអីមករកអី ហើយតែឯងខ្មោចចូលហី អញមិនខ្មោចចូលឯណាអញឃើញហើយពាក់ឲ្យខ្វះទេវាមិនណែម៉ាណាបបាច់ជីអត់មានស្រូវទេអញឆ្ងល់ទេ អាវខ្ញុំវាសើមអស់ហើយសល់តែអាវមួយហ្នឹងអអត់មានអីពាក់ខ្ញុំពាក់មកបាច់ជីនេះ ចុះអញសួរហែងទេបានតាហៅតែឯងចេះតែកវីក្បាល ខ្ញុំឃើញតែឯងដើរនិយាយម្នាក់ឯងដូចខ្មោចចូលខ្ញុំមិនហ៊ានឆ្លើយខ្មោចហៅ អានេះអត់យល់មែនតានិយាយសមសមធွာសមអាមុននឹងទៅវត្តណានិយាយពីបញ្ហាតរិសាស្ត្រអឺភូមិឃុំរបស់យើងអញ្ចឹងអញមិនត្រូវសមដល់វត្តខ្លាចនិយាយអត់ចេញហើយចុះតាហៅឯងមិនក៏ឯងកវីក្បាលដល់3ដង ខ្ញុំមិនហ៊ានឆ្លើយបើស្មានតែឯងខ្មោចចូល អញ្ចឹងវាសិតតែយល់ច្រឡំហើយតាបារម្ភឯងប៉ុន្តែឯងឆ្លើយឆ្ងល់ឯងទេมันពាក់អាវខ្វាស្រេមកបាច់ស្រូវនេះគេមើលមកងាប់ហើយ ខ្ញុំអត់មានអាវអាវខ្ញុំបោកអស់ហើយស្រែនេះខ្ញុំច្រឡំស្រែតាបាច់ជីច្រឡំស្រែតា អាចៅឯងស្វឹងអីចឹងអញ្ចឹងបើថាគ្មានរឿងអីតាអូយចង់បាក់ចង្កេះអាចៅអាតាឃើញចៅឯងអញ្ចឹងមិនចេះតែខ្លាចទេអញ្ចឹងតាទៅសិនអញ្ចឹង ស្មានខ្មោចតាទូតចូលតែឯងដែរ ណា